ឆ្ងាញ់ចុះតាមានតែជុចវាឆ្ងាញ់ហ្នឹងឆ្ងាញ់ណាស់អូបើទឹកទៀតអស់ណាអញផឹកហើយសិនយកដល់វិញណែបាក់មួយមួយជិះចាំណែពីលឿនតកោះទៅយើងចាក់ទៅចង់កាត់អានោះប៉ែមប៉ែមអានោះប៉ែមហឹមអត់ទៅចាំបីទេចូលអត់ផឹកណែមុនតែបីទេចូលហាហឹមនេះនេះកតុយវាដល់មិនដឹងទៅស្លាប់ដល់មិនដឹងមកដល់មិនដឹងថាយើងប្រើស្លាប់ដល់តែ20ទៅណែ Thank you.